ជាង100នាក់ត្រូវបានជម្លៀសចេញពីការឆែកអាកាសមួយនៅក្រុងព្រះសីហនុមនុស្សប្រុសស្រីប្រមាណជាង100នាក់ចម្រោះជាតិសាសត្រូវបានជាប់កាំងនៅក្នុងសន្តាគមលមុនខណៈដែលអាកិភ័យបានឆាប់ឆេះពីជាន់ផ្ទាល់ដីទៅយានាអាជ្ញាធរបានជួយសង្គ្រោះមនុស្សទាំងនោះបានយ៉ាងជោគជ័យហេតុការអាកិភ័យខាងលើនេះបានកើតឡើងនៅវេលាម៉ោង9:00កន្លះយប់ថ្ងៃទី19ខែមករាឆ្នាំ2023នៅម្ដងខាងក្រោយកាស៊ីណូចិន៣1 នៅស្ថិតនៅក្នុងភូមិ4សង្កាត់4ក្រុងព្រះសីហនុខេត្តព្រះសីហនុបើតាមការឲ្យដឹងពីអាជ្ញាធរសមត្ថកិច្ចមូលហេតុដែលបណ្ដាលឲ្យមានករណីអាកីភ័យនេះគឺមកពីឆេះទូហ្គេមបាញ់ត្រីមួយឆ្លងចរន្តអគ្គិសនីក្រោយពីទទួលបានដំណឹងភ្លាមអាជ្ញាធរសមត្ថកិច្ចក្រុងបានចេញមកដល់កន្លែងកើតហេតុនិងបានជួយអន្តរាគមន៍ទាន់ពេលវេលាក្នុងនោះសមត្ថកិច្ចបានប្រោសប្រាសទឹកពន្លត់អគ្គិភ័យអស់ជាង100គ្រឿងដែលយកពីគ្រប់អង្គភាពទាំងអស់របស់ក្រុងនិងបានសង្គ្រោះអាយុជីវ ជាតិសាសបានជើង100អ្នកនិងអ្នករងរបួស2អ្នកឲ្យមានសวัสดิភាពគណៈអគីភ័យក៏បានរលត់ទៅវិញផងដែរសូមបញ្ជាក់ថានេះជាករណីឆេះអាកាសាដែលមានជន់បរទេស្នាក់នៅចរានទី2នៅប្រទេសកម្ពុជាដែលមានរយៈពេលមិនដល់1ខែឡើយករណីឆេះអាកាសាទី1ស្ថិតនៅទីក្រុងប៉ោយប៉ែតដោយសារឆ្លងចរានអាកាសិនីនៅអាកាសាកាស៊ីណូ Grand Diamond City និងកាស៊ីណូប៉ោយប៉ែត Resort ដោយគណនឹងបានសំឡាប់មនុស្ស27នាក់និងមនុស្សជិត60នាក់ផ្សេងទៀតបានរងរបួសកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2022ឥឡូវនេះមានករណីឆៃអាកាសន្តាគារបង្កបលបែងកំសាតខុសច្បាប់នៅខាងក្នុងហើយបើគុំតើមានករណីអាកីភ័យនេះឆាប់ឆេះម្លេះសមអញ្ញាធមមិនដឹងថាសន្តាគារខាងលើមានបង្កបលបែងខុសច្បាប់បែបនេះឡើយនេះសោះបញ្ជាក់ឲ្យឃើញថានៅក្រុងព្រះសិហនុនៅមានបង្កបការលួចបើកបនលបែងខុសច្បាប់ជាច្រើននៅខាងក្នុងនោះដែលអញ្ញាធម គុមមានវិធានការចោះត្រួតពិនិត្យឲ្យបានច្បាស់លាស់ជាងនេះដើម្បីកុំឲ្យមានករណីចាប់បងខាំងមនុស្សឬអំពើល្មើសច្បាប់កើតមានឡើងជាថ្មីម្ដងទៀត